បងជាស៊ីអូមេហ្គាសំជុំជីវ៉ាចរចាយើងបងរំលងបងជាស៊ីអូមេហ្គាសំជុំជីវ៉ាចរចាយើងបងរំលងមេហ្គាជាក្រុមហ៊ុនបីជួយមេហ្គាជាក្រុមហ៊ុនបីជួយសំរងជួយជួយមានបងរំលងតឡាមេហ្គាសេវារហ័សណែសំចាំឲ្យបានបងជុំជុំ